សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការបង្កើត status ដំបូងឡើយយើងត្រូវចូលទៅលើ menu setting បន្ទាប់មកយើងធ្វើការ click ទៅលើ status ឥឡូវនេះគឺយើងបានចូលមកដល់ទីតាំងរបស់ status ហើយបន្ទាប់មកយើងធ្វើការ click ទៅលើប៊ូតុង add new ដែលនៅខាងស្ដាំដៃហើយវានឹងបង្ហាញប្រអប់ដើម្បីយើងធ្វើការបញ្ចូលព័ត៌មានរបស់ status name គឺសម្រាប់ឲ្យយើងបញ្ចូលឈ្មោះរបស់ status នេះគឺសម្រាប់ឲ្យយើងធ្វើការបញ្ចូល detail របស់ status បន្ទាប់ពីយើងធ្វើការបញ្ចូលព័ត៌មានរបស់ status ហើយយើងធ្វើការ click ទៅលើប៊ូតុង add new នេះគឺជារីសាដែលយើងបានធ្វើការបញ្ចូលព័ត៌មានអំបញ្ញមិញនៅត្រង់កន្លែង status នេះដែរគឺសម្រាប់កំណត់អំពីស្ថានភាពរបស់អតិថិជនដែលគាត់នៅបន្តការប្រើប្រាស់ឬមួយក៏គាត់ឈប់ប្រើប្រាស់